អើយសប្ងៃនៅម្នាក់ឯងពិបាកចិត្តឥឡូវម៉ែឲ្យដើររកប្រពន្ធដឹងទៅរកនៅភូមិណាទៀតហ្នឹងឥឡូវហ្នឹងពិបាកចិត្តអាមានការងារធ្វើហើយពិបាកចិត្តទៀតម៉ែឪចេះតែទឿនឲ្យមានប្រពន្ធមានកូនអ្នកភូមិអ្នកស្រុកពិការអស់ហើយឥឡូវពិបាកមិនដឹងទៅរកប្រពន្ធស្រុកណានេះពិបាកអីពិបាក ទៅ4មួយវាមិនស្រួលទេចឹងហើយបានជាចាស់ចាស់លោកថាឲ្យមានគូសកលចឹងណាហើយឥឡូវខែក៏ដឹកទៀតធ្លាក់ខ្យល់ពិបាកឪពុកម្ដាយខ្ញុំពិបាកចិត្តត្រង់ថាគាត់ចេះតែឲ្យខ្ញុំនឹងមានប្រពន្ធរកប្រពន្ធនៅកូនខ្លួនឯងអាយុកើតហើយណាកុំនៅយូរពេកហើយខ្ញុំមករកតាំងពីកំពង់ស្ពឺឥឡូវមកដល់ភូមិភៃទានេះឥឡូវមិនទាន់ជួបសោះមិនដឹងថានៅម្ដុំណាមានស្រីល្អហឹមដល់ហើយពិបាកចិត្តរៀនចប់ហើយបាទត្រូវធ្វើការមានការងារធ្វើហើយហ្នឹងម៉ែឪឲ្យរកប្រពន្ធហើយមិនដឹងទៅរកភូមិណាទៀតហ្នឹងណាពិបាកចិត្តនៅខ្លួនមួយយប់ឡើងដេកអោបតភួយអោបតខ្នើយវាពិបាកចិត្តណាខែក៏ដឹកចាក់ខ្យល់ណាឥឡូវមិនដឹងថាទៅរកនៅម្ដុំណាទេនេះបាទបងប្អូនជួយគិតខ្ញុំបន្តិចមើលបាទជួយគិតថាម៉េចគិតថាកំមុំភូមិណាដែលអឺល្អល្អស្អាតស្អាតណាបាទខ្ញុំពិបាកចិត្តរកតាំងពីកំពង់ស្ពឺមកដល់ហ្នឹងឥឡូវរកអត់ទាន់បាននេះឥឡូវធ្វើម៉េចខ្ញុំធ្វើម៉េចទៀតពិបាកចិត្តដល់ហើយតែរកប្រពន្ធអត់បានទៅដល់ផ្ទះវិញម៉ែឪស្ដីឲ្យបាទតែស្ដីឲ្យហ្នឹងខ្ញុំពិបាកម៉ាក់ឈ្មោះអី ឈ្មោះគេដល់ដី ចុះប៉ាអូន ឈ្មោះគាត់ អាប៉ាអូនឈ្មោះដូចពូម៉េះប៉ាប៉ាអូនឈ្មោះដូចពូម៉េះប៉ាអូនធ្វើការនៅណាធ្វើការអី មកនួននៅឆ្ងាយ នៅឆ្ងាយអាហើយក្មួយមានដឹងឯនំដុំនេះមានអឺមានកំមុំភូមិណាស្អាតទេដុំនេះមានមានកំ នៅ មុំណា នោះនៅនោះនៅនោះ អីច្រើនម៉េះអរគុណនេះក្មួយណាដែលបានប្រាប់ពូណាអរគុណជូនពរក្មួយសំណាងល្អណាOK សុខអឺឥឡូវគួរចូលអត់ទេនេះដូចអត់ហ៊ានចូលសោះផ្ទះគេមើលទៅបាទដូចសំណំសំនួនដល់ហើយនេះបាទអញ្ចឹងពិបាកទៀតណាតែបើអត់ចូលទៅផ្ទះវិញអត់មានដំណឹងអីខ្លាចម៉ែក៏ស្ដីឲ្យព្រោះម៉ែគាត់ផ្ដាំមកពីផ្ទះហើយថាបើរកប្រពន្ធអត់បានទេអឺអត់ឲ្យចូលផ្ទះទេអញ្ចឹងខ្ញុំគួរចូលអត់បងប្អូនខ្ញុំគួរចូលអត់ហាមើលពិបាកចិត្តខ្លួនមួយយូរហើយហើយខ្លួនមួយយូរហើយដល់ពេលរកគូសកលអត់បានហើយខ្លួនកាន់តែចាស់រកចង់រកអ្នកមើលថែម្នាក់គាត់ចាស់ទៅអញ្ចឹងណាជួយដឹងទុកធុរៈគ្នាឥឡូវសម្រាប់ទៅចូលណាចូលណាបាទចូលណាបងប្អូនចូលហើយ